បាទសួស្តីប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរាប់អាននិងជាទីនឹកលឹកជាទីស្រឡាញ់ផងដែរបាទសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Car Technology បាទប្រិយមិត្តទូទាំងជនព្រមទាំងមិត្តភ័ក្តិអស់គ្នាចង់ដឹងដែរទេតើថ្ងៃនេះ Channel Car Technology មានព័ត៌មានអ្វីចង់ចែករំលែកអ្នកទាំងអស់គ្នាបាទអញ្ចឹងគឺតាក់ទងទៅនឹងព័ត៌មានថ្ងៃនេះគឺខ្ញុំនឹងចែករំលែកបាទតាក់ទងទៅនឹងប្រភេទហ្វ្រាំងរថយន្តបាទតើប្រភេទហ្វ្រាំងរថយន្តហ្នឹងគឺមានអ្វីខ្លះបាទខ្ញុំជឿជាក់ថាអ្នកនរគ្នាដែលមានរថយន្តប្រើប្រាស់ហ្នឹងគឺគាត់បានដឹងហើយបាទតើប្រភេទហ្វ្រាំងបាទបានដឹងហើយអំពីប្រភេទហ្វ្រាំងរថយន្តបាទប៉ុន្តែមិនថ្មីទេសម្រាប់បងប្អូនដែលបានដឹងបាទអំពីប្រភេទហ្វ្រាំងរថយន្តគឺលោកអ្នកអាចបាទអូសរំលងនៅវីដេអូនេះបាទប៉ុន្តែសម្រាប់អ្នកដែលមិនទាន់បានដឹងគឺសូមរីករាយទស្សនានិងស្ដាប់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទអញ្ចឹងមុននឹងខ្ញុំធ្វើការចាប់ផ្ដើមបាទរៀបរាប់អំពីប្រភេទហ្វ្រាំងរថយន្តបាទចែករំលែកអ្នកទាំងអស់គ្នាបាទអញ្ចឹងខ្ញុំក៏សូមធ្វើការអនុញ្ញាតបាទគោរពនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តភ័ក្តិអស់គ្នាដែលបានជួយចុច Subscribe ចុច Like ចុច Share ហើយនិង Comment ខាងក្រោមវីដេអូផងដែរបាទអញ្ចឹងអរគុណណាបាទជាអនាគតការតែម្ដងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងធ្វើការនិយាយរៀបរាប់បាទអំពីប្រភេទហ្វ្រាំងរថយន្តតែម្ដងបាទអញ្ចឹងក្នុងពេលបើកបររថយន្តដើម្បីបន្ថយល្បឿននិងបញ្ឈប់អ្នកបើកបរគ្រប់រូបត្រូវប្រើប្រាស់ប្រព័ន្ធហ្វ្រាំងដោយជាន់ឈ្នាន់ប្រាំងដែលនៅជាប់នឹងឈ្នាន់ហ្គាជាការពិតណាស់ប្រព័ន្ធហ្វ្រាំងជាផ្នែកមួយស្ថិតក្នុងផ្នែកសំខាន់បំផុតដើម្បីឲ្យរថយន្តដំណើរការនិងបញ្ឈប់ដំណើរការឲ្យមានប្រសិទ្ធភាពហើយចំពោះប្រព័ន្ធហ្វ្រាំងដែលប្រើប្រាស់លើរថយន្តនេះបាទនាពេលសប្តាហ៍ថ្ងៃបច្ចុប្បន្ននេះក៏មានប្រភេទខុសៗគ្នាផងដែរគឺអាស្រ័យទៅលើបាទប្រភេទនៃរថយន្តផងដែរបាទអញ្ចឹងគឺប្រភេទហ្វ្រាំងជើងដែលប្រើប្រាស់លើរថយន្តសប្តាហ៍ថ្ងៃមានពីរប្រភេទផ្សេងគ្នាបាទគឺហ្វ្រាំងថាសនិងហ្វ្រាំងតាំបួរហើយវាក៏មានប្រព័ន្ធហ្វ្រាំងពីរទៀតដែរគឺហ្វ្រាំងប្រើពេលអាសន្ននិងប្រព័ន្ធហ្វ្រាំង ABS ផងដែរបាទអូខេអញ្ចឹងទី1គឺខ្ញុំនឹងបង្ហាញអំពីចំណុចទី1គឺតាក់ទងទៅនឹងហ្វ្រាំងថាសឬក៏គេហៅថាហ្វ្រាំងប្រើឌីសបាទឬជាភាសាអង់គ្លេសហៅថា disc brake បាទឬក៏ហៅថាហ្វ្រាំងប្រើឌីសបាទអញ្ចឹងដូចតែគ្នាទេបាទហ្វ្រាំងថាសហ្វ្រាំងឌីសបាទឬក៏ disc brake ហ្នឹងអញ្ចឹងដោយដែលរូបភាពដែលខ្ញុំបង្ហាញនេះអញ្ចឹងវាគឺជាប្រភេទហ្វ្រាំងឌីសឬហៅថាហ្វ្រាំងថាសបាទឬក៏យើងអាចហៅជាភាសាអង់គ្លេសហៅថា disc brake បាទអញ្ចឹងដូចរូបនេះអញ្ចឹងណាគឺជាប្រភេទបាទហ្វ្រាំងថាសឬក៏ disc brake អញ្ចឹងហ្វ្រាំងថាសជាប្រភេទហ្វ្រាំងជើងផ្គុំឡើងដោយ rotor ហ្វ្រាំងដែលភ្ជាប់ទៅនឹងបាទកង់ផ្ទាល់តែម្ដងបាទសម្ពាធរបស់ប្រព័ន្ធ hydraulic system បាទដែលចេញពីឆលាងមេនឹងធ្វើឲ្យបាទស្នប់បាទនៅជាប់នឹងថាសហ្វ្រាំងដែលជាប់នឹងកង់នោះបាទចាប់ផ្ដើមផ្អឹបចូលគ្នាដើម្បីចាប់បាទថាសហ្វ្រាំងនោះបាទអញ្ចឹងការចាប់នេះបង្កើតជាការកកិតដើម្បីបន្ថយល្បឿនឬក៏បញ្ឈប់ចលនារថយន្តតែម្ដងបាទអញ្ចឹងដោយតែក្នុងរូបនេះអញ្ចឹងគឺខ្ញុំសូមបញ្យល់ក្នុងរូបនឹងអញ្ចឹងគឺបាទអញ្ចឹងអាមូលប្រហោងហ្នឹងបាទខ្ញុំសូមបញ្យល់ដល់អ្នកនរគ្នាតិចទៅមូលប្រហោងដល់អ្នកនរគ្នាឃើញរូបហ្នឹងនេះមូលអុចហ្នឹងបាទអញ្ចឹងគេធ្វើអារុនហ្នឹងគឺដើម្បីឲ្យបាទការបំភាយកម្ដៅហ្នឹងបានល្អបាទចំណែកឯចង្អូនេះក៏ដូចគ្នាដែរមានប្រភេទរថយន្តខ្លះគេអត់ប្រើអញ្ចឹងគេប្រើចន្លោះនៅខាងលេសនេះវិញបាទអ្នកខ្លះអត់មានចង្អូអញ្ចឹងទេណាបាទអញ្ចឹងវាតាក់ទងទៅនឹងការភាយកម្ដៅបាទអញ្ចឹងគឺកន្លែងប្រឡោះនេះគេហៅថាមានស្បែកហ្វ្រាំងណាមានស្បែកហ្វ្រាំងអញ្ចឹងស្បែកហ្វ្រាំងវានៅពេលដែលយើងជន់ទៅលើឈ្នាន់ប្រាំងទៅអាប្រេងដែលត្រូវបានរុញច្រានដោយមានន័យថាស៊ីឡាំងចម្បងរបស់ហ្វ្រាំងហ្នឹងវាធ្វើការរុញណាការរុញដោយសារពីស្តុងហ្នឹងបានរុញប្រេងមកបានរុញទៅលើពីស្តុងនេះបានធ្វើការហើបបាទហើបមកសង្កត់ទៅលើស្បែកហ្វ្រាំងធ្វើឲ្យស្បែកហ្វ្រាំងសង្កត់ទៅលើបាទ rotor នេះអញ្ចឹងជាលទ្ធផលគឺបានថាមពលកកិតដែលធ្វើឲ្យបាទអាចកាត់បន្ថយចលនារថយន្តឬក៏អាចបញ្ឈប់រថយន្តបានទាំងស្រុងតែម្ដងបាទអញ្ចឹងខ្ញុំយល់ទាំងហ្នឹងបាទអញ្ចឹងខ្ញុំចង់បញ្យល់ដល់អ្នកគ្នាឲ្យយល់អញ្ចឹងអានេះគេហៅថាបាទ disc brake បាទ disc brake បាទឬក៏ហៅថា rotor disc បាទអញ្ចឹងបើយើងមើលម្ដុំនេះគេហៅថា rotor disc បាទយើងមើលបាទ rotor disc ហើយអានេះគឺគេហៅថាបាទថ្គាមហ្វ្រាំងបាទថ្គាមហ្វ្រាំងបាទ
បាទឥឡូវយើងមើលចំណុចទី2គឺហ្វ្រាំងតាមបួរបាទអញ្ចឹងអាហ្វ្រាំងតាមបួរនេះគឺគេយើងអាចពីហៅជាភាសាអង់គ្លេសគេហៅថា drum brake បាទ drum brake បាទអញ្ចឹងអាមុនគឺគេហៅថា brake pad បាទវាប្រើ brake pad កាលណាប្រើជាមួយ rotor disk វាប្រើ brake pad បាទស្បែកប្រាំងដែរប៉ុន្តែភាសាអង់គ្លេសគេហៅថាស្បែកប្រាំងលក្ខណៈប្រើជាមួយ disk បន្ទះ brake pad បាទចំណែកឯហ្វ្រាំងតាមបួរនេះគឺនេះវាមានលក្ខណៈដូចរូបដែលខ្ញុំបង្ហាញអញ្ចឹងគឺបាទវាមានប្រាំងដែលប្រឈប់ចលនារថយន្តហើយនឹងប្រាំងដៃនៅជាមួយគ្នាបាទនៅជាមួយគ្នាបាទអញ្ចឹងនៅជាមួយគ្នាឬក៏ឲ្យយើងឈ្មោះហៅថាត្រាំប្រេកន្លែងនេះពីស្តុងនេះមានកន្លែងនេះគឺប្រើសម្ពាធប្រេដែលរុញពីស្តុងបាទសម្ពាធប្រេដែលយើងជន់ឈ្នន់ប្រាំងហ្នឹងដែលធ្វើឲ្យប្រេងប្រាំងដែលធ្វើការរុញច្រានបាទដែលធ្វើការរុញច្រានពីគេហៅថាស៊ីឡាំងចម្បងរបស់ហ្វ្រាំងហ្នឹងបានប្រេងបានធ្វើដំណើរមកបុកកន្លែងពីស្តុងនេះបាទអញ្ចឹងធ្វើឲ្យពីស្តុងនេះគឺហើបបាទធ្វើឲ្យដល់ពេលហើបគឺធ្វើឲ្យវាញែកអាស្បែកហ្វ្រាំងសងខាងមកគៀបជាមួយនឹង rotor disk បាទនៅជុំវិញហ្នឹងតែម្ដងបាទអូខេហើយប្រភេទរថយន្តនេះគឺគេប្រើប្រភេទនៅលើប្រភេទរថយន្តទឹកបាទអញ្ចឹងហ្វ្រាំងតាមបួរជាប្រភេទហ្វ្រាំងជើងប្រើប្រាស់តាមបួរដែលបំពាក់នៅខាងក្នុងបាទដុំកង់រថយន្តផ្ទាល់តែម្ដងនៅពេលដែលអ្នកបើកបរជាន់ហ្វ្រាំងប្រព័ន្ធអ៊ីដ្រូលិកនិងរុញតាមបួរពីស្បែកហ្វ្រាំងបាទពីរដែលបាទដុំគ្នាជារង្វង់នៅក្នុងកង់នោះឲ្យកកិតជាមួយនឹងតាមបួរហ្វ្រាំងការចាប់នេះបង្កើតជាការកកិតដើម្បីបន្ថយល្បឿនឬក៏ឈានទៅដល់បញ្ឈប់រថយន្តដូចគ្នានឹងប្រាំងថាសដែរបាទចំពោះប្រាំងតាមបួរនេះគេភាគច្រើនគេប្រើនៅរថយន្ត pick up ឬក៏រថយន្តដឹកបាទអញ្ចឹងគេប្រើរថយន្តប្រភេទនេះបាទអូខេយើងចូលដល់ចំណុចទី3បាទអញ្ចឹងគឺហ្វ្រាំងគ្រាអាសន្នឬគេហៅថា emergency brake បាទអញ្ចឹងដូចរូបភាពអញ្ចឹងបាទវាជាប្រភេទហ្វ្រាំងដៃបាទដែលហ្វ្រាំងដៃនេះភាគច្រើនគេវាអាស្រ័យទៅលើតាមប្រភេទរថយន្តបាទអញ្ចឹងរថយន្តខ្លះគេដាក់បាទដាក់ហ្វ្រាំងដៃហ្នឹងបាទដាក់បតុងហ្វ្រាំងដៃហ្នឹងបាទនៅសំទោសដាក់ប្រងដាក់ហ្វ្រាំងដៃហ្នឹងគឺនៅចិត្តបាទដៃលេខបាទហើយរថយន្តខ្លះគេដាក់នៅចិត្តឈ្នាន់ប្រាំងបាទនៅចិត្តឈ្នាន់ប្រាំងបាទនៅចិត្តឈ្នាន់ប្រាំងដូចខ្ញុំបង្ហាញយ៉ាងរូបអញ្ចឹងបាទហើយប្រភេទមួយទៀតគឺតាក់ទងទៅនឹងហ្វ្រាំងប្រើបាទអេឡិចត្រូនិកបាទគឺវាប្រើម៉ូទ័របាទអញ្ចឹងគឺមានបតុងអក្សរពេបាទអក្សរពេហើយនឹងមានភ្លើងងុយក្រហមដូចហ្នឹងបានន័យថាវាបានមុខងារហ្វ្រាំងដៃហ្នឹងគឺត្រូវបានចាប់បាទអញ្ចឹងហ្វ្រាំងដៃហ្នឹងគឺមាន3ប្រភេទបាទ4ប្រភេទនោះគឺអាស្រ័យទៅតាមប្រភេទរថយន្តនេះការ design របស់គេហ្នឹងគឺខុសៗគ្នាហើយការចាប់តាំងការចាប់ដំឡើងហ្នឹងគឺនៅខុសៗគ្នាដែរវាអាស្រ័យទៅលើប្រភេទរថយន្តឬក៏បណ្ដេរថយន្តបាទឬក៏ grade របស់រថយន្តទៀតបាទអូខេអញ្ចឹងប្រាំងគ្រាអាសន្នហ្នឹងគឺដែលប្រជាជនខ្មែរចំណាំហៅថាហ្វ្រាំងដៃនោះគឺជាប្រព័ន្ធហ្វ្រាំងឯករាជ្យមួយដាច់ផ្សេងពីប្រព័ន្ធហ្វ្រាំងសម្រាប់បន្ថយល្បឿននិងបញ្ឈប់រថយន្តហ្វ្រាំងនេះមានរូបរាងច្រើននិងនៅច្រើនកន្លែងផ្សេងៗគ្នាដោយខ្លះមានរូបរាងដោយដៃសម្រាប់ទាញឡើងលើនៅជិតចង្កឹះលេខឯផ្សេងទៀតនៅខាងក្រោមចង្កូតជាប់ទ្វារសម្រាប់ជន់ឯខ្លះទៀតគ្រាន់តែជាប៊ូតុងអក្សរពេមួយតែប៉ុណ្ណោះនៅម្ដុំប្រអប់លេខបាទប្រាំងគ្រាអាសន្នដំណើរការដោយសារតែខ្សែកាបនៅខាងក្នុងបានដាក់សម្ពាធទៅលើកង់ទាំង4ធ្វើឲ្យវាពិបាកទៅនឹងរំកិលទៅមុខឬក្រោយជាធម្មតាហ្វ្រាំងនេះប្រើប្រាស់សម្រាប់ពេលចតបាទកុំឲ្យរថយន្តរំកិលបានតែវាក៏អាចប្រើបាននៅពេលមានអាសន្នដែរគឺនៅពេលដែលហ្វ្រាំងជើងជន់លែងស៊ីបាទអញ្ចឹងវាបង្ការដែរហ្វ្រាំងហ្នឹងវាជួយយើងដែរគឺបន្ទាន់ទីថាយើងជន់នោះសត្វតែប្រាំងបាទអាប្រព័ន្ធហ្វ្រាំងជើងយើងហ្នឹងលែងស៊ីអញ្ចឹងយើងអាចធ្វើការទាញហ្វ្រាំងដៃនឹងបានណាទាញហ្វ្រាំងដៃបានបណ្ដោះអាសន្នបាទអញ្ចឹងកុំឲ្យមានបញ្ហារថយន្តទៅបុកគូតគេឬក៏ធ្លាក់ទៅក្រោមអីវិញអញ្ចឹងបាទអញ្ចឹងតកតងទៅនឹងហ្វ្រាំងដៃនេះវាសំខាន់ណាស់បាទវាសំខាន់ណាស់ចំពោះនៅលើរថយន្តអ្វីដែលសំខាន់ជាងគេគឺប្រភេទរថយន្តប្រើប្រភេទអមយ៉ាមានថាប្រភេទប្រអប់លេខមិនអូតូបន្តិចទេគឺប្រអប់លេខ manual បាទអញ្ចឹងគឺប្រភេទគេហៅថារថយន្តប្រើឌីសអមយ៉ាបាទចំពោះរថយន្តប្រើឌីសអមយ៉ាបើសិនជាហ្វ្រាំងដៃនេះអត់ស៊ីទេបាទវាហានិភ័យខ្ពស់ណាស់នៅពេលដែលយើងឡើងចំណោតបាទចុះចំណោតអីជាដើមបាទអញ្ចឹងកាលណាអត់ហ្វ្រាំងដៃអត់ស៊ីវាជាបញ្ហាមួយសំខាន់អញ្ចឹងចំពោះប្រភេទរថយន្តដែលប្រើប្រាស់ឌីសអមយ៉ាឬក៏ប្រភេទប្រអប់លេខ manual ហ្នឹងគឺដាច់ខាតត្រូវតែហ្វ្រាំងដៃហ្នឹងគឺចាប់ទៅស៊ីល្អបាទស៊ីល្អ
បាទពីព្រោះវាជួយទប់នៅពេលដែលយន្តនឹងឡើងចំណោតឬចុះចំណោតបាទអញ្ចឹងដាច់ខាតណាបាទចំពោះលេខអូតូក៏វាសំខាន់ដូចគ្នាដែរវាមិនថាមិនសូវសំខាន់ទេក៏ប៉ុន្តែលេខអូតូយើងបានចង្កេះលេខអញ្ចឹងទៅពេបាទអញ្ចឹងវាពេនឹងវាអាចជួយទប់បានដែរណាវាជួយទប់បានដែរអញ្ចឹងនៅពេលដែលយើងចុះចំណោតឬឡើងចំណោតយើងអាចដាក់ទៅអក្សរពេបានបាទចំនួនហ្វ្រាំងដៃផងដែរបាទអញ្ចឹងគឺតាក់ទងទៅនឹងរថយន្តដែលប្រើប្រាស់ប្រអប់លេខអូតូម៉ាទិកបាទប្រព័ន្ធហ្វ្រាំងដៃឬក៏ឈ្នាន់ប្រាំងឬក៏ប្រាំងដៃហ្នឹងគឺមិនត្រូវបានសូវប្រើប្រាស់ទេបាទមិនសូវបានប្រើប្រាស់ទេក៏ប៉ុន្តែបើលេខដៃវិញគឺត្រូវបានប្រើប្រាស់ជាសំខាន់តែម្ដងបាទជាចម្បងតែម្ដងបាទនេះគឺខ្ញុំចង់បកស្រាយឲ្យអ្នកនរគ្នាយល់ហើយតាក់ទងទៅនឹងប្រព័ន្ធហ្វ្រាំងអេឡិចត្រូនិកបាទគឺអក្សរពេនេះគឺត្រូវបានប្រើតែម្ដងនៅលើរថយន្តប្រភេទទំនើបបាទដូចជារថយន្ត Alpha រថយន្ត NX 200T បាទរថយន្ត Lexus 507និងបណ្ដាប្រភេទរថយន្តផ្សេងៗទៀតដែលទំនើបនៅបច្ចុប្បន្ននេះបាទអញ្ចឹងយើងគ្រាន់តែ set វាឲ្យអូតូទៅបាទតែម្ដងគឺវានឹងធ្វើការរហូតបាទនៅពេលដែលអ្នករថយន្តរបស់លោកអ្នកឈប់វានឹងដាក់មកអក្សរពេវានឹងលោតប្រាំងដៃនេះឲ្យតែម្ដងបាទឲ្យតែដាក់រុញចង្កេះលេខទៅពេគឺបាទប្រាំងដៃនេះគឺធ្វើការលោតចាប់តែម្ដងបាទដោយស្វ័យប្រវត្តិប៉ុន្តែវាអាស្រ័យទៅលើយើង set វាប្រសិនបើយើងអត់បាន set នៅមុខវានេះទេបាទវាមិនធ្វើការនៅឡើយបាទនឹងតាក់ទងទៅនឹងហ្វ្រាំងដៃអក្សរពេឬក៏ electronic parking បាទយើងចូលទៅដល់ចំណុចទី4គឺប្រព័ន្ធហ្វ្រាំង ABS ឬក៏ហៅជាភាសាអង់គ្លេសគេហៅថាពាក្យពេញរបស់វាគឺ anti lock brake system បាទអញ្ចឹងពាក្យពេញរបស់ ABS ប្រិយមិត្តគួរតែស្វែងយល់ដែលមានពាក្យពេញវាថា anti lock brake system បាទអញ្ចឹងប្រព័ន្ធហ្វ្រាំង ABS ជាប្រព័ន្ធដែលដាក់នៅលើហ្វ្រាំងជើងការពារកុំឲ្យកង់ជាប់គាំងដែលអាចបណ្ដាលឲ្យរថយន្តនឹងអូសទៅមុខมันអាចបញ្ជាចង្កូតបាននៅពេលជន់ហ្វ្រាំងភ្លាមបាទភ្លាមបាទតែម្ដងអញ្ចឹងតកតទៅនឹងប្រព័ន្ធហ្វ្រាំង ABS គឺវាខុសគ្នាត្រង់ប្រព័ន្ធហ្វ្រាំងធម្មតាវាខុសគ្នាត្រង់ប្រិមិត្តខុសគ្នាត្រង់ម៉េចបាទប្រិមិត្តអ្នកខ្លះគាត់ដឹងហើយបាទតកតទៅនឹងប្រព័ន្ធហ្វ្រាំងធម្មតានៅពេលដែលយើងចាប់បាទចាប់ភ្លាមគឺធ្វើឲ្យរថយន្តនឹងគឺមានការបោកហើយនឹងវេរថយន្តបាទន័យថាវេគូតតែម្ដងបាទចាប់បាច់អូសបោកវេឆ្វោកតែម្ដងបាទអញ្ចឹងរថយន្តនឹងក្បាលទៅជើងបាទអាចបែរទៅលិចបាទឬក៏បែរទៅត្បូងឬក្បែរទៅកើតទៅជិតឬក៏បវលមកជុំថយក្រោយតែម្ដងឬអាចឈានទៅដល់ក្រឡាប់បើសិនបើយើងជន់បង្ខំបាទប៉ុន្តែដល់ឡែកហ្វ្រាំងបាទប្រព័ន្ធ ABS វិញគឺមិនដូចនេះឡើយបាទគឺវាចាប់ប្រឡែងបាទលុះបាទគឺមិនឲ្យរថយន្តនឹងធ្វើយ៉ាងណាគឺមិនឲ្យរថយន្តនឹងគឺវេឬក៏បោកទេគឺចាប់តាមដំណើរទៅតាមដោយសុវត្ថិភាពបាទមានន័យថា smooth ល្អបាទមិនឲ្យវេគូតឬក៏ទទួលរងការបោកអីទេបាទអញ្ចឹងភាពខុសគ្នារវាង ABS និងប្រាំងធម្មតាវាខុសគ្នាបែបហ្នឹងដូច្នេះហើយបានជារថយន្តដែលមានប្រភេទប្រើប្រព័ន្ធ ABS បាទមានតម្លៃថ្លៃជាងប្រភេទរថយន្តធម្មតាបាទហើយតកតងទៅនឹងរថយន្តដែលប្រើប្រាស់ប្រព័ន្ធ ABS គឺមានសុវត្ថិភាពល្អជាងបាទអញ្ចឹងលោកអ្នកដែលចង់ទិញរថយន្តយកមកប្រើប្រាស់គួរតែទិញយករថយន្តដែលប្រើប្រាស់ប្រព័ន្ធ ABS បាទវាល្អជាងថ្មីត្បិតតែតម្លៃវាថ្លៃខុសគ្នាបន្តិចបន្តួចមែនប៉ុន្តែវាមានសុវត្ថិភាពជាងហើយល្អប្រើជាងបាទមានផងដែរបាទនេះគ្រាន់តែខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាប៉ុណ្ណោះបាទអូខេយ៉ាងម៉េចដែរប្រិមិត្តយល់យ៉ាងម៉េចដែរបាទចំពោះការបកស្រាយរបស់ខ្ញុំបាទតកតទៅនឹងចំណុចទាំង4នេះបាទអញ្ចឹងជាសរុបរួមមកវិញបាទសរុបរួមមកវិញគឺប្រភេទហ្វ្រាំងរថយន្តបាទគឺមាន4ចំណុចបាទទី1គេហៅថាហ្វ្រាំងថាសឬក៏ disc brake ដែលខ្ញុំបានរៀបរាប់លម្អិតរួចហើយទី2គឺហ្វ្រាំងតាមបួរឬគេហៅថា drum brake បាទទី3គឺហ្វ្រាំងគ្រាអាសន្នឬគេហៅថា emergency brake ឬក៏យើងហៅថាហ្វ្រាំងដៃនិងទី4គឺតាក់ទងទៅនឹងប្រព័ន្ធហ្វ្រាំង ABS ឬក៏ភាសាអង់គ្លេសហៅថា anti lock brake system បាទអញ្ចឹងនៅពេលដែលអ្នកនរគ្នាបានទស្សនាក៏ដូចស្ដាប់នៅព័ត៌មាននេះបាទខ្ញុំជឿជាក់អ្នកនរគ្នានឹងបានយល់ច្បាស់អំពីប្រភេទប្រព័ន្ធហ្វ្រាំងនៅលើរថយន្តបាទអញ្ចឹងយ៉ាងហោចណាស់ក៏អ្នកនរគ្នាត្រូវដឹងថាបាទប្រព័ន្ធហ្វ្រាំងនីមួយៗវាខុសគ្នាបែបណាដែរបាទអញ្ចឹងនៅពេលដែលយើងប្រើប្រាស់គឺបាទបានច្បាស់ហើយជៀសវាងការបញ្ហាកើតឡើងបាទនៅពេលដែលយើងប្រើប្រាស់វាបាទអញ្ចឹងអរគុណណាស់ប្រិយមិត្តចំពោះការទស្សនាក៏ដូចជាស្ដាប់
របស់ប្រិមិត្តតាក់ទងទៅនឹងវីដេអូនេះឬក៏ព័ត៌មាននេះហើយខ្ញុំសង្ឃឹមថាតាក់ទងទៅនឹងវីដេអូឬក៏ព័ត៌មាននេះវាជាចំណុចមួយដែលល្អណាស់បាទសម្រាប់ឲ្យអ្នកនរគ្នាស្វែងយល់ដឹងបាទហើយខ្ញុំសង្ឃឹមនឹងជឿជាក់យ៉ាងមុតមមថាអ្នកនរគ្នានឹងជួយចែករំលែកនៅចំណេះដឹងបាទតាក់ទងទៅនឹងវីដេអូឬក៏ព័ត៌មាននេះដល់មិត្តភ័ក្តិជាទីស្រឡាញ់បាទផ្សេងផងដែរហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបើសិនជាមានបញ្ហាអ្វីបាទមិនច្បាស់លាស់កន្លែងណាមួយសូមមេត្តាប្រិមិត្តអាចបញ្ចេញមតិបាទយោបល់ខាងក្រោមវីដេអូខ្ញុំនឹងធ្វើការឆ្លើយតបទៅលោកអ្នកនៅពេលសមស្របណាមួយផងដែរបាទអញ្ចឹងមុននឹងខ្ញុំធ្វើការជម្រាបលាពីប្រិមិត្តទូទៅនៃជនបាទពីវីដេអូនេះទៅគឺខ្ញុំសូមគោរពជូនពរជូនជ័យសិរីសួស្តីនិងសុភមង្គលកើតមានដល់ប្រិមិត្តទូទៅនៃជនក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាបាទហើយយើងកុំភ្លេចបាទចូលរួមគ្រប់បែបចរាចរណ៍ផ្លូវគោកទាំងអស់គ្នាបាទបើកបរដែលមានការយោគយល់អធិស្ឋានបាទលោកអ្នកបើកបររថយន្តគឺត្រូវតែពាក់ខ្សែក្រវ៉ាត់រថយន្តឲ្យបានត្រឹមត្រូវទាំងអ្នកបើកបរទាំងអ្នករួមដំណើរបើសិនជាលោកអ្នកជិះម៉ូតូគួរតែពាក់មួកសុវត្ថិភាពដាក់ខ្សែក្រវ៉ាត់ម៉ូតូត្រូវមានកញ្ចក់មានមួកបាទហើយនឹងមានប្រព័ន្ធភ្លើងបំភ្លឺអីផ្សេងឲ្យគ្រប់ជ្រុងជ្រោយបាទនោះក៏ជាកត្តាមួយដែលធ្វើឲ្យបាទមានការជួយបាទរួមកាត់បន្ថយនៅគ្រោះចរាចរណ៍ដែលកើតមាននៅក្នុងប្រជាជាតិកម្ពុជាសពថ្ងៃផងដែរអ្វីដែលសំខាន់ជាងនេះទៀតនៅពេលដែលលោកអ្នកបាទបើកបររថយន្តគឺលោកអ្នកប្រការឲ្យជៀសវាងគឺលោកអ្នកគួរតែកុំពិសាគ្រឿងស្រវឹងបាទបើស្រវឹងសូមកុំបើកបរបាទនេះគឺជាការដាស់តឿនពី Channel Car Technology សម្រាប់គណៈពេលនេះ Channel Car Technology សូមបាទគ្រប់នឹងជម្រាបលាប្រិមិត្តទូទាំងជនរួមទាំងមិត្តភ័ក្តិអរគ្នាតាមនេះសិនជួបគ្នាក្នុងឱកាសវីដេអូក្រោយៗទៀតអូខេ Goodbye bye Goodbye bye bye bye